ស្ដីនៅក្នុងនេះថ្ងៃនេះខ្ញុំតមេរៀនទៀតដែលយើងថ្ងៃនេះខ្ញុំទៅយកពីចំណុចមកនិយាយចំណុចទី1គឺ gesture ចំណុចទី2គឺ syntax អូខេបាទអញ្ចឹងដើម្បី start Python គឺដំបូងឡើយគឺយើងត្រូវ set up Python ជាមុនសិនដល់យើងចូលទៅកាន់ browser មកហើយយើងវាយពាក្យថា www.python.org ឬហើយយើង download កម្មវិធី Python អូខេពេលខ្លះនៅក្នុងលើអូខេ Python version ចុងក្រោយរបស់វាគឺ version 3.8អូខេវាអាចទៅបានទឹកជាមួយនឹង browser Firefox យើងចូលទៅដល់គឺចូលចឹងយើងចុចទៅពាក្យ download គឺទៅពាក្យ download Python គឺចូលទៅ download ចឹងទឹកយើងจะមានវា slow ទឹកPython មកដល់ឥឡូវនេះវា version 3.8 វាទៅទៅរៀបការឲ្យពីខ្ញុំខែ9នេះខែ10តថ្ងៃទី15នេះវា release version 3.8.5 ចឹងបើតែមានបាត់ហើយមានបញ្ហា version 3.8 បានវាបកទៅ release ថ្ងៃតែនេះគឺថា 2.7 នេះទៅ release នៅ19ចឹងថ្ងៃទី2បានដល់យើងចឹងយើងមាន display អូខេបាទចឹងបន្ទាប់ពី download ហើយយើងចូលទៅ set up អូខេ version នេះ 3.8 ini kita run as administrator okay install now ហើយខ្ញុំពេចថាពាក្យថា add path ផងដើម្បីវារបស់យើងយើងរៀន Python នេះគឺអត់ចឹងវាទៅដល់ចង់ចេះភាសា Python នេះគឺយើងលើពីមួយមកបាច់គឺគុំគ្នាយើងជឿអត់ពីភាសាមួយទៅភាសាមួយចឹង set up ចាប់ហើយឡងចឹងបន្ទាប់ពី set up ចប់ហើយយើងចង់ដឹងថាតើPython យើងមានហើយនៅយើងមានហើយដើរហើយនៅអូខេចឹងយើងចូលទៅ comment លប cmd session គឺយើងវាយពាក្យថា Python អូខេចឹងកាលណាចេញសញ្ញាបែបនេះនៅ Python យើង set up បានជោគជ័យហើយយើងចង់ដឹងថា version ដែលយើងធ្វើប្រើនឹង version នេះប្រហែលនេះគេប្រើ command មួយដាក់ថា print ទៅលើទឹកវា
ស្រួលមែនតើចឹងដើម្បីអញ្ចឹងដើម្បីចង់ដឹងថា version នេះគឺ skill នេះដើម្បីចង់ដឹង version យើងប្រើ version នេះ Python ដក version ដកពីដងអញ្ចឹង Python ដែលខ្ញុំកំពុងលើកយកមកនិយាយនេះគឺ Python 3.8.0 អូខេអញ្ចឹងការ set up Python គឺមានតែប៉ុណ្ណឹងហើយមួយទៀតនេះយើងប្រើ command pro ពេលយើង set up Python ហើយវានឹងមាន editor របស់វាមួយ IDE របស់វាមួយ IDLE Python វានឹងមាន editor របស់វាមួយតែតែយើងកត់ folder មួយដាក់ Python កត់ folder ទៅចឹងអូខេអញ្ចឹងចឹងហើយថាខ្ញុំបង្កើត file Python មួយខ្ញុំដាក់ថា hello-world ដាក់ file របស់ Python extension នេះគឺដាក់ហើយចឹងលើ Python គឺស្រួលមែនតើសេតែខ្ញុំទៅអត់ទេគឺឧទាហរណ៍ថា print តម្លៃចឹង hello-world share តាម hello-world នៅក្នុងភាសា Python ដូចខ្ញុំបានជម្រាបពី video ទី1អញ្ចឹងសរសេរពាក្យ command ស្តៀងទៅនឹងអង់គ្លេសហើយទឹកបន្តមែនតើអត់មាននិយាយទេអញ្ចឹងយើងបាន folder មួយគឺថា Python គឺមាន file មួយគឺថា hello-world អញ្ចឹងការ set up របស់យើងគឺថាដើរហើយជឿហើយមួយទៀតបើសិនជាបងប្អូនចង់ run ប្រើ CMD ក៏បានដែរអញ្ចឹងយើងចង់ run វាយើងគ្រាន់តែប្រើ command មួយដែលថា Python hello-world បាទគឺ hello-world ដូចគ្នាអូខេនេះប្រើ PowerShell គឺ CMD ដែរគឺCD មកចូលយើងចាំតាមអញ្ចឹងនិយាយថា Python នេះ set up បានជោគជ័យមានបែបអីបានត្រឹមត្រូវអស់ហើយអូខេអញ្ចឹងមួយវិញទៀតយើងនិយាយអំពី syntax អូខេអញ្ចឹងយើង syntax លើ CMD វិញដើម្បីពី CMD ទៅគឺរៀនច្រើនហ្នឹងប៉ុន្តែ programmer យើងត្រូវ step command ទៅវិញទៅជាទៅយើងឧទាហរណ៍ថាមិញដើម្បីសរសេរ Python បានគឺយើងត្រូវប្រើពាក្យ Python អញ្ចឹងកាលណា load មកប៉ុណ្ណេះយើងអាចសរសេរបានអញ្ចឹងឧទាហរណ៍យើងសរសេរ print តែស្ដាប់អញ្ចឹងនៅលើ Python ចង់ print អញ្ចឹងគឺប្រើពាក្យ print អូខេ over អញ្ចឹងយើងឧទាហរណ៍ថា a ស្មើ2នេះយើងឧទាហរណ៍ b ស្មើ3 print a បូក b យើងឧទាហរណ៍សិននេះអញ្ចឹងវាចេញ5លទ្ធផលវាចេញ print a គុណ b គឺ print a ដក b អូខេស្មើដក1អញ្ចឹងនៅក្នុង Python គឺសរសេរទឹកតែពាក្យ command ដែលមាននៅក្នុងវីដេអូទី1ស្ដីទៅនឹងភាសាអង់គ្លេសគឺនិយាយថា if a ធំជាង b complete in there print
is greater than b a print b is greater than a b is greater than a chứ mình phải b không chuyện này chứ mình lên phải thắng thì mình sẽ phần này kẹt trong thì mùi này syntax này mình càng set up Python thì liên tập phần này easy មែនតើយើងចង់ចូលមកចំណុចទៀតដែរតកតងជាមួយនឹង comment តែខ្ញុំនិយាយទៅ3ហ្មងទៅ comment នេះទៅព្រោះ comment វាមិនច្រើនអីណាដែរដើម្បីយើងចប់រៀនយើងអញ្ចឹងតកតងមួយ comment នៅលើ Python គឺគេប្រើសញ្ញាពាក្យជ្រូកអញ្ចឹងដើម្បីចាក់ចេញ Python វិញគឺយើងប្រើពាក្យថា exit ណាអូខេអញ្ចឹង yes exit ឡើងនេះ exit cmd នេះអញ្ចឹងខ្ញុំសូមប្រើ editor វិញដើម្បីឲ្យបងប្អូនងាយស្រួលយល់អូខេខ្ញុំនឹងដាក់ file ថ្មីមួយខ្ញុំឧទាហរណ៍ថាយើង comment អញ្ចឹងពាក្យថា comment យើងឲ្យស្គាល់យើងនៅវាផង comment mình sẽដើម្បីបញ្ជាក់អ្វីមួយវាស្ថិតនៅណាមួយដែលយើងទៅស្គាល់ណូតព្រីមទៅលើបើ function ដែលយើងមាន function មិនដូចច្រើនទៅយើងមាន function មានអីច្រើនយើងត្រូវតែប្រើ command ទៅក្នុង folder ទៅយើងសូម5ក៏បានយើងចូលខាងលើនេះក៏បានអញ្ចឹងបន្ទាប់ខាងលើនេះគឺគេហៅថា comment អញ្ចឹងនៅក្នុង Python គេ comment ច្រើនឡើងក៏បានគេ comment បន្លាយចឹងក៏បានតែរបៀប comment គឺខុសគ្នាឲ្យតែមានសញ្ញាទូទៅនៅនេះគឺស្នង comment នេះ this is comment block this is comment block អូខ្ញុំប្រាប់ទៅទៀតតែយើងបាននិយាយហើយទៅទៅ Python គឺអត់មានប្រើសម្លេងសន្លប់អីតាំងពីរៀនទី1គឺខ្ញុំវីដេអូទី1ខ្ញុំបាននិយាយហើយនៅលើ Python គឺយើងអត់ប្រើសម្លេងសន្លប់អត់មានប្រើវងកញ្ចក់ប្រើសញ្ញាប្រេះអីនៅលក្ខខណ្ឌណាអូខេខ្ញុំឧទាហរណ៍កន្លែងនេះចុះខ្ញុំឲ្យ a ស្មើ2 b ស្មើ3 if a ធំជាង b អូខេ print a greater than b អូខេយើងsẽ đi vào phần của mình rồi mình có a print b greater than a អូខេអញ្ចឹងនេះសិតតែជា comment block comment នេះអញ្ចឹងវានឹង print hello world មួយចូលមកពីស្ថានលក្ខខណ្ឌនេះបើពិតវា print a ធំជាង b តែមកទៅ print b ធំជាង a នេះគឺដល់ដែរតែនេះអូខេ b វាប្រដៅនេះ b ធំ b 3អញ្ចឹងនៅលើ Python វាតមួយការ comment សារឡានឬមួយគេហៅថា multi-line comment យើងអាចប្រើសញ្ញាទូទៅអញ្ចឹងក៏បាន
để vào hết comment lại comment lại thì bây giờ mình làm lạiយើងផ្សេងចឹងទៅគឺយើងបញ្ជាក់ពីខាងដល់កាលណាមានសញ្ញាទាំងពីរនៅមុខគឺស្មើនឹង comment ណានៅលើPython ហើយក៏វាចង់និយាយទៅទាំងពីរចង់ comment ច្រើនណាស់គឺទៅនៅលើ Python គឺមានដូចគ្នាណាដូចជាសារផ្សេងទៀតទៅពីលក្ខណៈដែរចឹងលើ Python គឺថាទៅបំបត្តិកូដ3ដែរចឹងលក្ខណៈ log comment log okay ta nói comment log this is thì chúng ta dùng cái hồi rồi nó các bạn dùng cái phần xem được mình hay dùng trong node lại log nó dùng cái phần như ấy dùng trong node chẳng hạn cho nên lên Python sẽ tông một tra comment ra láng thì phải chán thay dùng ra double code vậy đó comment line láng thì chúng ta sẽ thành group bây giờ trong comment ra láng thì nó sẽ đi bằng những cái comment và sẽ thành cái đó và đây là cái chơi đấy cho ok sẽ tôi mùi video nó không thì hài lòng với thì muối dùng những cái việc setup chi phí dùng những cái syntax thì bấy dùng những cái comment cho nên không video nó cũng không được chọc tầm nắng thì dùng những bài dùng một ok bye bye video này video vào